តើមានកត្តាអ្វីជំរុញឲ្យរោងចក្រជិត 2,000 កន្លែងនៅប្រទេសថៃបានបិទដំណើរការចាប់តាំងពីឆ្នាំ2023ចាប់ពីឆ្នាំ2023រហូតដល់ត្រីមាសទី1ឆ្នាំ2024មានរោងចក្រជិត 2,000 កន្លែងនៅក្នុងប្រទេសថៃបានបិទដំណើរការដោយបានធ្វើឲ្យប៉ះពាល់ដល់កម្លាំងពលកម្មជាង 40,000 នាក់ការបិទរោងចក្រជាបន្តបន្ទាប់នេះកំពុងបង្កជាក្តីបារម្ភយ៉ាងខ្លាំងដល់រដ្ឋាភិបាលថៃត្បិតវាមានចំនួនច្រើនជាងរោងចក្រដែលបានបើកដំណើរការក្នុងរយៈពេលដូចគ្នាទៅទៀតតើមានកត្តាអ្វីជំរុញឲ្យរោងចក្រទាំងនោះបិទដំណើរការនៅក្នុងប្រទេសថៃតើតើនេះក្រុមការងារសាមៀន Digital Cambodia មករឿងនេះដូចតទៅតាមរយៈរបាយការណ៍របស់ខ្លួនក្រុមហ៊ុនគៀតណាកិនផាត្រាដែលជាក្រុមហ៊ុនសាវជ្រាវមួយបានបង្ហាញការព្រួយបារម្ភកាន់តែខ្លាំងឡើងលើការចុះខ្សោយនៃវិស័យផលិតកម្មរបស់ប្រទេសថៃក្រោយចំនួនរោងចក្របិទដំណើរការមានការកើនឡើងសន្ទុះផលិតកម្មប្រទេសថៃបានធ្លាក់ចុះគួរឲ្យកត់សម្គាល់នៅ15ខែចុងក្រោយពោលគឺរវាងខែធ្នូឆ្នាំ2022ដល់ខែមីនាឆ្នាំ2024កត្តាដែលជំរុញឲ្យរោងចក្រទាំងនោះបិទទ្វារដំណើរការគឺដោយសារការធ្លាក់ចុះកម្លាំងពាណិជ្ជកម្មសកលគូផ្សំតម្រូវការប្រើប្រាស់នៅតាមបណ្ដាប្រទេសធំៗមួយចំនួនមានការធ្លាក់ចុះចំនួនរោងចក្រនៅប្រទេសថៃដែលបានបិទទ្វារបានកើនឡើងជាបន្តបន្ទាប់ជាពិសេសចាប់តាំងពីឆមាសទី2នៃឆ្នាំ2023មកស្ថិតិបានបង្ហាញថានៅក្នុងឆ្នាំ2021ចំនួនរោងចក្រដែលបានបិទទ្វារក្នុងមួយខែមានចំនួនជាមធ្យម57រោងចក្រហើយនៅឆ្នាំ2022កើនដល់83រោងចក្រនិងបានកើនឡើងដល់159រោងចក្រក្នុងមួយខែនៅក្នុងឆមាសទី2នៃឆ្នាំ2023បើតាមរបាយការណ៍ដដែលនេះគិតចាប់ពីឆ្នាំ2023រហូតដល់ត្រីមាសទី1ឆ្នាំ2024រោងចក្រនៅថៃប្រមាណ 1,700 កន្លែងត្រូវបានបិទទ្វារដែលបានធ្វើឲ្យប៉ះពាល់ដល់កម្មករប្រហែល 42,000 នាក់ចំនួនរោងចក្របិទដំណើរការនៅថៃមានចំនួនច្រើនជាងរោងចក្រដែលបានបើកដំណើរការថ្មីទៅទៀតពោលគឺនៅក្នុងអំឡុងពីខែមករាដល់ខែកក្តាឆ្នាំ2023ថៃទទួលបានរោងចក្របើកថ្មីប្រមាណ150រោងចក្រក្នុងមួយខែប៉ុន្តែចាប់ពីខែកក្កដាឆ្នាំ2023ដល់ខែមករាឆ្នាំ2024ចំនួនរោងចក្របើកថ្មីជាមធ្យមបានធ្លាក់ចុះមកនៅត្រឹម50រោងចក្រប៉ុណ្ណោះក្នុងមួយខែក្រុមហ៊ុនសាវជ្រាវខាងលើបានអះអាងថារោងចក្រដែលបានបិទទ្វារភាគច្រើនជារោងចក្រធំៗខណៈរោងចក្រដែលបានបើកដំណើរការថ្មីភាគច្រើនជារោងចក្រតូចៗដែលនិន្នាការនេះបានបង្ហាញពីបញ្ហាប្រឈមដែលកំពុងកើតឡើងក្នុងវិស័យផលិតកម្មរបស់ប្រទេសនេះ